បឋមខ្ញុំកណារអាត្មាភិពអវិខេពកមុនលំសូមលំអរលំអរកាយនមស្ការក្រាបថ្វាយបង្គំចំពោះគុណប្ររតនត្រ័យទាំងបីមានព្រះពុទ្ធព្រះធម៌និងព្រះសង្ឃដោយសេចក្តីគោរពជ្រះថ្លាយ៉ាងក្រៃលែងសូមនមស្ការក្រាបថ្វាយបង្គំសម្តេចព្រះសង្ឃរាជទាំងពីរគណៈនៃប្រជាជាតិជាតិកម្ពុជាដោយសេចក្តីគោរពនមស្ការក្រាបថ្វាយបង្គំកណារគុណម្ចាស់បុតិរាអនុតិរៈគ្រប់គ្រប់ព្រះអង្គ ដែលព្រះអង្គកំពុងតពួងនៅក្របអារាមដ្ឋាទាំងអស់ដោយសិក្ដីក្របជ្រះថ្លាមួយលើក៏សូមធ្វើសិក្ដីរាប់អានចម្រើនពរដល់ញាតិញោមបងប្អូនស្賴ប្រសាសិនិកជនទាំងអស់ដែលកំពុងតតាមដានស្ដាប់នៅកម្មវិធីពុជយីជីវិតចិត្តទីរាប់អានថ្ងៃនេះគឺថ្ងៃអង្គារ8កើតខែចេឆ្នាំខាលចត្វាស័កពុទ្ធសករាជ205 166ដែលត្រូវនឹងថ្ងៃទី5 2ណា កាលមិថុនាឆ្នាំ2022កម្មវិធីពោជ័យជីវិតរបស់យើងក៏បានវល់ត្រឡប់មកដោយសពមួយដងហើយដែលយើងធ្វើការផ្សាយជារៀងរាល់ថ្ងៃចាប់ពីម៉ោង7ដល់ម៉ោង8យប់នៅ5ស្ថានីយ៍វិទ្យុហើយនឹងមួយពេចវិទ្យុទាំង5ខេត្តក្រុងរបស់យើងមាននៅភ្នំពេញតកែវកំពង់សោមត្បូងឃ្មុំហើយនឹងខេត្តសិមរៀបហើយយើងធ្វើការឡាយបន្តតតាមពេច ផ្លូវការរបស់យើងគឺឈ្មោះថាកម្មវិធីពោជ័យជីវិតញាតិញោមយើងចាប់ពីរាត្រីនេះតទៅគឺញាតិញោមនឹងធ្វើតាធ្វើការតាមដានស្ដាប់នៅរឿងរាមាយណៈខ្ញុំកណ្ណាលអាមាត្យភិបសម្ដែងនឹងអានណាអានឲ្យប៉ុន្តែអាននឹងគឺខ្ញុំកណ្ណាលអាមាត្យភិបនឹងធ្វើការបកស្រាយពយល់នៅចំណុចខ្លះឬក៏ពាក្យបែកខ្លះព្រោះនៅក្នុង រឿងរាមាយណៈនេះអឺពាក្យពេច្យពាក្យពេច្យចតុទៅអអាចថាប្រើជារេជស័ព្ទច្រើនដូច្នេះក្នុងការពਿពណ៌នាអានខ្លះនោះខ្ញុំកណនថ្មភាពនឹងពយល់នឹងប្រាប់អអាចថាអានផងពយល់ផងដើម្បីឲ្យញាតិញោមងាយស្ដាប់តែខាងដើមក៏សូមរំលឹកអរគុណញាតិញោមផងដែរគឺ អ្នកដែលចូលរួមអបអរធម្មនៅកម្មវិធីណាថ្ងៃនេះគឺបានញោមខាងតំបងខ្មុំអាត្មាចម្រើនពរអ្នកតំបងខ្មុំជាទីនឹករលឹកតាមែនទេព្រោះគេមិនទាន់ត្រឡប់ទៅវិញទេថ្ងៃនេះអ្នកតំបងខ្មុំមករហូតដល់ទៅ2លានហើយបើតាមធម្មតាកលែងខ្ញុំកណអាត្មានឹងគាត់រូកលែងគុំមិនឃើញទេហើយចេះជលាតជលាតគ្នាទៅហើយគាត់បាននមនៅនៅផ្លែឈើមានសាវម៉ាមខុត អឺទូរិនឯជាដើមហ្នឹងហើយមានរួមទាំងអីចម្ប៉ាដកបច្ច័យដែលញាតិញោមបានបវរណនាជាបច្ច័យ4បច្ច័យវិសុខក្នុងនោះវិសុខបានប្រមាណជាង60000តែកខ្ញុំកํานានអាធម៌ភាពយកបច្ច័យ4ដាក់ឲ្យគ្រប់ចំនួន100000តទៅដើម្បីសម្រាប់វិសុខปรับដល់ញាតិញោមដែរថា អាត្មាមិនជាបញ្ហាចតពេកទេរឿងបច្ច័យ៤នោះតែអ្វីដែលជាបញ្ហាចតគឺការបងវិជុកដើម្បីញាតិញោមបានបន្តស្ដាប់អឺត្រែកអជាមួយញាតិញោមនៅខាងតំបូងខ្មុំផងដែរគឺអឺបើតាមតែ2លានគាត់មកញាយសើតើតែទាំងអស់គ្នាណាស្ទើទាំងអស់គ្នាហ្នឹងគាត់ថាធ្លាប់តែលើសំឡេងយើងភ្លាមតែព្រះអង្គមិនលឺមែនព្រះអង្គមិនលឺមែនគាត់ថាអាត្មាហ្នឹងហើយធានា បើខ្លែងខ្លាយឌូសងវិញគាត់ថាអឺឮតែសំឡេងរាល់យប់ឮតែសំឡេងហើយកណ៎ស្ដាប់សំឡេងសម ਾਨ អត់ត្រូវទេមែនទៅថាក្នុងចំនួនដែលគាត់មកអ្នកស្ដាប់ច្រើនស្ដាប់សំឡេងគឺច្រើនអឺគាត់មិនដែលបានឃើញប្រភាកនៅពេលឃើញអញ្ចឹងគាត់គุยរៀបរាប់ថា គាត់ស្ដាប់សំឡេងស្មានតែតូចគឺជ្រេះជ្រេះណាស្មានតែតូចស្ដាប់សំឡេងហ្នឹងមើលទៅមិនមិនទំនោរអញ្ចឹងទេជួបបន្ទរក៏ថាសង្ហាបន្តគេមែនស្មាននិយាយលេងទៅរឿងសង្ហាហ្នឹងនឹងហើយអរគុណច្រើនប្រហែលជាខែបន្តបន្តញាតញោមខាងមីមត់ណាមីមត់បើ like បើ card អីហ្នឹងគឺចូលតិចតិចទៅចូលរួមដោយពួកអ្នកនៅញោមនៅខាងតាញានឥឡូវ ចូលមកសាច់រឿងយើងនៅរាត្រីនេះតទៅខ្ញុំកណ្ដាអាធម៌ភាពនឹងធ្វើការអាននៅរាមាយណៈរាមាយណៈហើយបន្ទាប់ពេលអានហ្នឹងខ្ញុំកណ្ដាអាធម៌ភាពឆ្លាតនឹងគៀសសេចក្តីបដាបដានៅកន្លែងណាក្រែងលោថាវាលឿនញាត់ញោមមិនអាចយល់បានទី1 ពី2ក្នុងករណីដែលខ្ញុំកំណាអាត្មាភិបរវល់ខ្ញុំកំណាអាត្មាភិបនឹងរោវិធីសាសអានម៉សាអានថតសំឡេងតែម្ដងទុចៈដោយឆ្នេះញាតិញោមតាមដានស្ដាប់នៅរឿងនៅរាមាយណៈគឺពិសេសហើយបានទាំងពយលពាកនៅក្នុងសិភៅរាមាយណៈនឹងផងហើយនឹងញាតិញោមបាននឹងស្ដាប់អានតាមដំណើរនឹងផង នោះគឺខ្ញុំកណ្ណាអាត្មាភិបាជ្យញាតិញោមតាមរបៀបនេះហើយក្នុងរាមាយណៈនឹងអីយើងមានរហូតដល់ទៅ320ទំព័រអឺតេតតងនឹងដែលយើងត្រូវអានអញ្ចឹងចាប់ពីរាត្រីនេះញោមណែចាប់ពីរាត្រីនេះរាត្រីនេះគឺរាត្រីទី1ហើយខ្ញុំកណ្ណាអាត្មាភិបមិនអាននៅអរំពកថាទេអានចាប់ដើមមកជំពូកទី1តែម្ដងណែញាតិញោមស្ដាប់ដល់យកចិត្តទុកដាក់ទៅរឿងនឹងបិសេ ដោយសារនៅស្រុកខ្មែយើងគឺអសោស செல் ណាអសោស செல் ខ្មែយើងការសិក្សារៀនសូត្រត្រូវបានគេដាក់ចូលទៅក្នុងអឺអឺការអបរំនឹងគឺនិយាយរឿងរៀមគេនឹងឯងអញ្ចឹងដូច្នេះរទេះត្រៃនេះញាតញោមតោះយើងចាប់បដើមស្ដាប់អាថ្មនឹងមកស្អែកខាន់ស្អែករទេះត្រៃបន្តបន្ទាត់អាថ្មមកដល់ក្រោយពីធ្វើកេរវៈកិច្ចខាងដើមហ่าអត់និយាយច្រើនអីផ្សេងទេអាថ្មចាប់បដើមចូលទៅក្នុងសាច់រឿងយើងណាញាតញោម ប <Nhiding yapa hermano> ានພາឆ្លាតថាអាចហើយស្មារពយលផងទៅចោះណាថាពយលក៏បានដែរចំពុកទី1ណាសេចក្តីផ្ដើមតោះណានៅញាភាកខាងជើងនៃតន្លេគងគាមានព្រមហារេជនាចៈមួយដែលមានឈ្មោះថាកោសលចឹងញាតញោមចាំណាញាតញោមមិនអាចចាំបានទេប៉ុន្តែយើងធ្វើការកត់សង្កល មានន័យថាបដិមចាញ់ពីរាជជាណាចក្រឬនគរនោះឈ្មោះថាកសលគឺជាព្រះនគរមួយដែលប្រកបដោយដៃដ៏មានជីជាតិល្អប្របីព្រោះមានតិនលេសារយុហូកាត់ដោយនាំទាំងដៃលបាប់មកច័កបំពេញជារៀងរាល់ឆ្នាំផងរាជជនីនៃពរេជាណាចក្រនេះគឺក្រុងអាយុធ្យា ដែលព្រះបាទមិនុជាព្រះមហាក្សត្រដ៏មានព្រះកិត្តិនាមល្បីល្បាញនៃពរេជវង្សសូរិយាទ្រង់បានកសាងឡើងកាលណាបាយយើងនិយាយដល់ព្រះបាទមិនុញាតិមមប្រហែលជាធ្លាប់នៅចាំបានមនុស្សដំបូងអាចញាតិមមនៅចាំបានទេអញ្ចឹងថាធ្វើការបច្ច័យមកវិញបន្តិច นครឈ្មោះថាកុសលកុសលนครណាហើយទីក្រុងរបស់นครនឹងគឺឈ្មោះថាអយុធ្យាហើយព្រះបាទដែលត្រូវបានកសាងนครនោះដំបូងគឺព្រះបាទមនុកនេះគឺចំណុចខាងដើមដែលញាតិញោមធ្វើការកត់សង្កលបន្តតាមការពពណ៌នារបស់មហារិស្ស័យវាលមិកៈអានថាសំបញ្ជាក់បន្តិចរិស្ស័យឬអិស័យវាលមិកៈ គឺជាអ្នកចងក្រងនៅមហាកាបរាមាយណៈនឹងឯងអញ្ចឹងគេបានបជាកន្លែងនេះតាមការពਿពណ៌នារបស់អិស័យនឹងគឺវាលមិកៈអំពីរាជធានីនៃនៅកូកសលគេអាចឃើញយ៉ាងច្បាស់ថារាជធានីរាជធានីអាយុធ្យានីបុរាណកាលមិនចាញ់ទីក្រុងធំធំនានានៅសម័យទំនើបរបស់យើងសពថ្ងៃនេះទេ មានយ៉ាងតិចនៅក្នុងប្រទេសឥណ្ឌានីយាបុរាណសម័យអរិយធម៌បានរីកចម្រើនឡើងយ៉ាងខ្ពស់ត្រដែត្រដឹមដល់កម្រិតជើងអ្នកសិក្សាកាលនេះមកសុំបញ្ជាក់បន្តិចណាអ្នករៀនទាំងឡាយកាលណាបើគេរៀនដល់ពីអរិយធម៌វប្បធម៌គេតែងតែទាញយកនៅដូចជាប្រទេសចិនប្រទេសឥណ្ឌាអេស៊ីប ឯជាដើមនឹងរ ோம் ហើយនឹងអាតែនក៏ផែងអាតែននៅក្រិចនឹងគឺគេតែងទាញយកមកដាក់ក្នុងប្រវត្តិនៃការសិក្សាតេតូននឹងវហេតពួកអម្បោអរិយធមវប្បធមដែលមានអម្បោមកចាស់បុរាណមកណានឹងគឺអាបញ្ជាក់ដែលពេលសម័យកាលនោះគឺប្រទេសឥណ្ឌាដែលថាមានអរិយធមវប្បធមនឹងខ្ពស់ត្រដេះដល់កម្រិតខ្ពស់មែនទែនយើងឡើងដល់កម្រិតមាសាដែរ តែកលែងលើងដល់កម្រិតយើងរៀនតដល់ទេយើងស្ដាប់អត់តដល់ទេតទៀតព្រះបាទទេសុរតញាតញោមព្រះបាទទេសុរតគឺជាស្ដេចដ៏ក្រុងរាជឬក៏ជាបៃតាព្រះរាមព្រះលាក់អីនឹងឯងស្មាននឹងបន្តិចទៀតញាតញោមនឹងយល់បានហើយព្រះបាទទេសុរតត្រង់ក្រុងរាជសម្បត្តិនៅក្នុងនគរនេះព្រះអង្គត្រង់ប្រทับនៅក្នុងព្រះបរមរាជវង្សក្នុងរាជជំនីអាយុធ្យា ព្រះអង្គបានរួមគ្នាជាមួយនឹងពួកទេវៈដើម្បីតតាំងច្បាំងប្រឆាំងសត្រូវហើយព្រះគេព្រះយុសចេះតែលបៃលបាយជាទូទៅនៅក្នុងត្រៃលោកត្រៃលោកគឺលោកទាំងបីហ្នឹងត្រៃបីលោកគឺអឺលោកទាំងបីយើងសម្ដៅទៅលើឋានក្រមកដាលហើយនិងឋានលើណាត្រៃលោក ធម្មសាណារយើងនិយាយពីត្រៃភពដែលគេតែងប្រទូទៅនៅក្នុងពុទ្ធសាសនាអីចាដើមគឺនិយាយពីរូបភពអរូបភពកាមភពរូបភពអរូបភពណាទៅទៀតព្រះអង្គទ្រង់មានតេជានុភាពស្មើនឹងព្រះអិននិងព្រះកវេរៈអ្នកញោមធ្វើការកត់សម្គាល់បដាបដាព្រះអិននៅក្នុងប្រពុទ្ធសាសនាយើងក៏មាននយាយនៅក្នុងប្រ맹សាសនាក៏មាននយាយ ព្រះកូវេរៈក៏មានន័យដូចគ្នាព្រះកូវេរៈគឺអាទិទេពឬក៏ទេវតាឬក៏ស្ដេចនៃទេវតាដែលថេរសាននៅទិសខាងជើងនៅទិសខាងជើងហ្នឹងណាហើយជាអ្នកដែលសបុអូសំទោសខ្ញុំអឺកូវេរៈមែនទិសខាងជើងទេណាច្រឡំកោបារៈអញ្ចឹងមរិទ្ធមហិទ្ធិឫទ្ធិសមើសមើគ្នាអញ្ចឹងព្រាបមកដល់ផ្ទះសរតគឺបាហែល នឹងសមារប្រែអែននឹងកវេរៈនឹងដែរអឺស្ដេចនៅទិសទាំង4មានអឺប្រែបាទ វត្តរៈនៅក្នុងពុទ្ធសាសនាយើងប៉ុន្តែនៅក្នុងព្រមមញ្ញសាសនាគឺមានដល់ទៅ8ផ្នែកឆ្លុះបច្ច័យម្ដងហើយឥឡូវតមុខទៀតសិនអោះអាណាប្រជានុរិយនៃនគរកសលសិតសឹងរស់នៅប្រកបដោយសិក្ដីសុគណ្ដំរមនីទទូលសិក្ដីទទូលសិក្ដីសបាយរីជរាយគ្រប់គ្រប់គ្នាព្រមទាំងបរិបូរដោយនៅគុណធម៌ផងមានកងទួបដល់ខ្លាំងពូកែសម្រាប់ ការពីព្រះនគរគ្មានសត្រូវណាហ៊ានមកបងកឲ្យកើតមានភៀបវឹកវរឬហ៊ានលួចពន់ប៉ងចូលមកយាយីតាមដោយវិធីណាមួយបានឡើយប្រាងប្រាសាទធំធំដ៏មានប្រឡាយទឹកពត់ជំនវិញផងត្រូវបានលិចលង់ប្រោមដោយនៅអាកាការពីជាចរន្តទៀតជាសខៃភៀបបញ្ជាឲ្យឃើញច្បាស់ថា ក្រុងអាយុធ្យាជាក្រុងឈ្នះអស់មេសត្រូវ២គ្រប់ទីចិត្តឆ្ងាយសមនឹងនាមាភិថ័យ្យរបស់ក្រុងនោះស្រាប់គឺអាយុធ្យានាមាភិថ័យ្យឈ្មោះក្រុងអាយុធ្យាពាក្យហ្នឹងមានន័យថាអញ្ចឹងនាមាមកពីនាមៈហើយហ្នឹងអាយុធ្យាហ្នឹងឯងអញ្ចឹងបានគេសេពាក្យថានាមាភិថ័យ្យ นามអពិនាមៈឈ្មោះហើយនឹងអភិអយុធ្យាណាអភិអភ័យណាគឺអយុធ្យាមានន័យថាมันមានมันដែលចាញ់សង្គ្រាមឬក៏ដែលគ្មានសង្គ្រាមពាក្យអយុធ្យា ព្រះបាទទេសុរតទ្រង់មានសេនាបតីឆ្លេះវៃ8រូបដែលត្រៀមខ្លួនជាស្រេចចាំថ្វាយយបល់ជួបព្រះអង្គនឹងចាំអានអនុវត្តនៅព្រះរាជបញ្ជាគ្រប់ពេលវេលាមហាឫស័យដូចជាឫស័យវៈសัทថាឫស័យវៈវាមទេវៈនឹងអស់ទាំងពួកព្រាមអធិតអធិតតែងតាបង ហាត់បងរៀននៅរលគបួនតម្រាសិក្ខាវិន័យព្រមទាំងត្រៀមខ្លួនចាំជួយរៀបចំຈັດចែងរលវិធីបន់និងពិធីបូជានានាឲ្យបានត្រឹមត្រូវទៅតាមប្រវៃនេះទៅតាមប្របៃនេះរាជកាហូតពនតាតែបន្តិចបន្តួចប៉ុណោះ រិះអាកាបដលទៀនទោសវិញក៏ត្រូវបានកេអនុវត្តដោយយុត្តិធម៌ត្រឹមត្រូវទៅតាមច្បាប់ជាធរមានគឺតាមគម្រិតនៃទោសកំហុសទីប្រឹក្សានិងមន្ត្រីរាជការជាច្រើនរូបតែងតែហែហោមអមព្រះអង្គធ្វើឲ្យព្រះ កែព្រះយុះរបស់ព្រះអង្គកាន់តែលបីរន្ទឺឬសុសសាយបៃដូចជារះស្ម័យនៃព្រះសុរិយាកំពុងតែរះនៅលើមេឃាស្រឡះដាពេលវេលាចេះតែកន្លងទៅនៅក្នុងសេចក្តីចម្រើនរឿងរ៉ាវនៃព្រះនគរនោះព្រះបាទទេសុរតត្រង់នៅមានព្រះហរតិសយសោក សដាយមួយគឺព្រះអង្គទ្រង់ពុមៀនព្រះរាជបុត្រសោនៅក្នុងសម័យថ្ងៃមួយនៅដើមគមហរដៅព្រះបាទទេសុរតទ្រង់ព្រះរាជដំណរេះថានឹងយកសេះមួយមកបរົບវិធីបូជាញដើម្បីសម្បត្តិព្រះអង្គទ្រង់ប្រឹក្សាជាមួយអាមាត្យទាំងអស់ អជាទាំងអស់នោះក៏ថ្វាយយបលចំពោះព្រះអង្គថាត្រូវទៅនិមន្តអិស័យរិស្សាស្រង្កែឲ្យមកជួយចាត់ចែងក្នុងការរៀបចំវិធីនេះវិធីបូជាយ៉ាញ់គឺជាកិច្ចការមួយយ៉ាងធំគេតែងតែសុំគេតែងតែសុំៀងព្រះមហាក្រសត្យផង ឲ large... you know, ្យត្រង់ចូលរួមក្នុងចំណោមភៀវទាំង lain ដែលគេត្រូវអញ្ជើញវិធីនេះមិនមិនជាការងារស្រួលទេញាតិញោមថាសូមកាត់សូមបច្ចៈកន្លែងនេះទៅតិចរាល់ដងញាតិញោមចេះតែបានស្ដាប់ស្មាតែងយើរឿងវិធីយោគៈវិធីតបៈហើយនិងវិធីយ៉ាញ់ហើយមិនដែលបានបច្ចៈថាក្នុងវិធីហ្នឹងគឺជាការរៀបចំមួយដ៏ធំដុំខ្លាំងទេ អញ្ចឹងកន្លែងនេះគឺបានបជាឲ្យបន្តិចទៀតញោមនឹងដឹងថាត្រូវគោរពអញ្ជើញនិមន្តយាងអីយ៉ាងណានឹងមានការរៀបរាប់ឲ្យឃើញថាអូវិធីយ៉ាញ់ហ្នឹងគឺមិនមែនវិធីដែលលេងលេងសើចបានទេណាគឺជាវិធីមួយដែលលម្អក្នុងការរៀបចំអាត្មាធ្លាប់និទានម្ដងហើយដែលតេតតងរៀបខុសតែវិធីអឺបតរៈមេធិយៈហ្នឹងទៅចំវិធីអស្វរៈមេធិយៈហ្នឹងឃើញទេ រហ្នេះចំខុសតែវិធីបន្តិចអ្នកភៀងផ្លួតក្នុងវេតបន្តិចគឺធ្វើឲ្យវិធីសម្បត់ហ្នឹងទៅជាវិធីសុំរឹតអំណាចទៅវិញអាចខុសតែបន្តិចហ្នឹងចង់ណាណាខុសស្រាក់តែបន្តិចហ្នឹងទៅបរិទេសបដាស់របស់គេឡើហើយហ្នឹងហើយអញ្ចឹងក្នុងវិធីហ្នឹងគឺមានទាំងហុំមួយដែលមែនចេះតែធ្វើងាយស្រួលបានទេណា ទ pues ៀតណាដល់ដំណាលទេមិនរវល់ទៅងាកមកអបាយការជ្រើសរើសរោគទីកន្លែងនិងការកសាងគ្រឿងប្រដាប់សម្រាប់វិធីបូជានោះត្រូវធ្វើឡើងដោយមាត់ជាតិបំផុតគឺមិនមិនត្រូវអោយលៀងពីក្បួនតម្រាដូចមានកំណត់ទុកក្នុងនោះឡើយ គេតែងតែពឹងផ្អែកលើអ្នកឯកទេសខាងវិធីនេះដើម្បីឲ្យជួយណែនាំនិងជួយសម្រួលការងារវិធីនេះអាចប្រៀបបានទៅនឹងការកសាងអគារយ៉ាងធំមួយសម្រាប់ឲ្យទីក្រុងថ្មីមួយដែលអាចទៅទួលភ ්‍ය ួរបានរាប់ម៉ឺនអ្នកប្រមទាំងបដលការងារស្រួលចំពោះ សេចក្តីត្រូវការនៃការនានានិងការបដិលការប្រកួតប្រគងចំពោះភ ්‍ය 우គ្រប់រូបរួមទាំងព្រះមហាក្សត្រជាភ ්‍ය 우កិត្តយសព្រមទាំងអស់ឬស័យទាំងឡាយនៅក្នុងព្រះនគរផងនីយាយជារួមទៅវិធីបូជាាយញនៅក្នុងសម័យកាលនោះគេអាចប្រៀបបានទៅនឹងសੰនិស្សិតឬក៏ពី ពី poor ធំធំដែលរដ្ឋាភិបាលតែងចាត់ចែងធ្វើឡើងនៅក្នុងសម័យទំនើបយើងនេះកាលបើការរៀបចំត្រូវបានគេធ្វើរួចរាល់ស្រេចហើយវិធីទាំងអស់ត្រូវចាប់ដំណើរការទៅដោយមានការប្រុងប្រយ័ត្នជាទីបំផុត នៅពេលជាមួយគ្នានដែលវិធីបោជាយ៉ាញ់កំពុងតែប្រព្រឹត្តទៅនៅក្នុងទីក្រុងអយុធ្យានោះពួកទេវៈក៏កំពុងបើអង្គប្រជុំមួយនៅឯឋានសុគយាដាពួកទេវៈបានបដិងទៅព្រះប្រំថាក្រុងរៀបជាស្ដេចរបស់ពួកបីសាចកំពុងតែស្រវឹងអំណាចដែលព្រះប្រំបានប្រទានទៅវា វេចេះតែបងកឡើងនៅសិកដីទុកវេទនីដោយវាប្រព្រឹត្តនៅអង្ភើយងខ្នងនានារហូតហួសរោពណ៌នីមិនបានពួកទេវៈទាំងប៉ុន្មាននោះនាំគ្នាទูลព្រះព្រមថាគឺជាការហួសសមត្ថភាពនៃយើងខ្ញុំទាំងអស់គ្នា ក្នុងការប្រដែប្រដៅឬយោជ័យជំនះលើក្រុងរៀបឬក៏សម្រាប់វាឲ្យបានដោយសារអានុភាពនៃពូដែលព្រះអង្គទ្រង់បានប្រទានទៅវាក្រុងរៀបចេះតែប្រព្រឹត្តនៅអំពើបាបកម្មសែនយងខ្នងជាច្រានគឺធ្វើទុកបុកម្នេញគេឯងគ្រប់គ្នាកាន់តែខ្លាំងឡើងៗ មិនថាប្រុសឬស្រីឡើយបំណងរបស់វាគឺទំលាក់ព្រះអន្តរាជចាញ់ពីបល្ល័ងរាជបបិតព្រះអង្គដ៏ចម្រើនអណាយព្រះអង្គនេះហើយជាទីចម្រោតែមួយគាត់របស់ពួកយើងខ្ញុំប្រកាសណាសូមព្រះអង្គមេត្តាជួយរិះโรកវិធីណាដែលអាចសំឡាប់អឺរៀប ນາសរៈបានដើម្បីបញ្ចប់ពីអង្គើបដាច់ការរបស់វាជាស្ថាបពរទៅពួកទេវតាក៏កើតទុព្វមន្សិចិត្តរឿងរៀបនឹងដែរក៏ដៅក៏ហាយដល់ធ្វើបាបគេហើយទេវតាទេវៈទាំងអស់អត់មានណាមានសមត្ថភាពដើម្បីจัดការគ្រប់រៀបនឹងទេសំបីតែប្រព្រំខ្លួនឯងផ្ទាល់ក៏អាចจัดការបានដែរតិចទៀតប្រុំឆ្លើយតបហើយមិនអាចจัดការបានទេហើយហ្នឹងហើយ អត់មានពាក្យណាចម្លែកទេណាញាតញោមអញ្ចឹងយើងតទៅទៀតព្រះព្រមទ្រងជ្រាបថាព្រះអង្គបានប្រទៀនពោដែលក្រងរៀបបានអង្វរសុំពីព្រះអង្គនោះមិនតាមពោនោះគឺពួកទេវៈក្ដីពួកអាសូរៈអសលក្ដីពួកគុណធុបពួកសត្វឆ្វាក់លោដតៃដតៃទៀតក្ដី มันអាចធ្វើអ្វីវាការតឬក៏យោជ័យជំនះលើវាបានទេជាមួយនឹងអំពើកងកាចនឹងអកបកិរិយាសែនក្រើតក្រតោមក្រងរៀបមិនប្រ ोम យោចតុដាក់ចំពោះការអង្វរក៏ໃນមនុស្សម្នាទាំងពួងដែលមុខសមសក្តិដៃសុពិវាសោះឡាយ ក្នុងពេលដែលព្រះព្រំព្រមទទួលសារៈភិបអំពីការទ្វេះប្រហែសរបស់ព្រះអង្គដែលបានបណ្ដាលមកពីប្រេងវេសនានោះពួកទេវតាទាំងអស់ក៏សອບព្រះតីយល់ស្របតាមរួចពួកទេវតាទាំងនោះក៏ឈោះទៅរូបព្រះវិស្ណុវិញបច្ច័យខ្លឡៃនេះព្រះព្រំបានសារៈភិបថានឹងជាកំហុសរបស់ទ្រង់មេន បានប្រទៀនពូទៅដល់ក្រុងរៀបដែលពពួកមនុស្សពពួកទេវៈទេវតាសัตว์ណានាពូកពពួកកន្ធប់ផ្សេងផ្សេងនោះมันអាចសំឡាប់បានដូច្នេះខ្លួនឯងផ្ទាល់ដែលជាអ្នកប្រទៀនពូទៅក៏អស់អស់លក្ខណភាពអស់សមត្ថភាពក្នុងការចាត់ការក្រុងរៀបអញ្ចឹងមានតែធ្វើការសុំអភ័យទោសมันអាចចាត់ការក្រុងរៀបបាន តែទេវតាក៏មានអនស πον ចិត្តទេបដោតឹះដៅទៅកាន់ព្រះវីស្ណុម្ដងនៅឋានមហាសមុទ្រផ្សែងនៅឋានមហាសមុទ្រដោះណាអស្មារប្រៀប២នេះគឺក្រោយពីកំណើតអវតារទី2ផុតពីអវតារទី1ចូលអវតារទី2មកគឺឋានមហាសមុទ្រផ្សែងទៅជាមហាសមុទ្រដោះវិញញាតញោមប្រហែលជានៅចាំរឿងយើងទៅទៀតគណៈដែល ខ្លួនគណៈដែលចូលខ្លួនទៅថ្វាយបង្គំព្រះហរិនោះអញម៉ែបជាក៍ពាក្យនេះបន្តិចហរិហរដាក់ស្អីនឹងមកធ្លាប់បានលឺរឿងបាណាសូសង្គ្រាមរឿងគ្រឹស្ណាអវតារទី8អញ្ចឹងណារបស់ព្រះវិស្នុហိုင်းនឹងអឺបាណាសូជាអឺសិសចំណិតរបស់ព្រះសេវៈនោះពេលនោះ បានមានអតិទេព1ត្រូវបានបង្កើតឡើងដែលយើងហៅថាហរិហរៈ2មហរិព្រះវិស្ណុផ្នែកខាងស្ដាំនិងហរៈគឺព្រះសេវៈផ្នែកខាងឆ្វេងបានណេថាចាប់ពីអវតារគ្រិស្ណានឹងមកអតិទេព2នឹងត្រូវបានបង្រួមបំរួមទៅដែលមានសិទ្ធិសារៃភិបអំណាចស្មើគ្នាផ្នែកខាងបង្កើតលោកថែរ្សាលោកឃុំគ្រងលោកអីចឹងទៅនៅក្នុងចំណែកនោះទៀត អ <ti> ឺទីក្រុងដំបងនៃរាជធានីអង្គរឬស្វាយអង្គរគឺហារិហរ័យហ្នឹងដែលលុះរាល់ថ្ងៃនេះហើយក្នុងចំណែកនោះទៀតយើងនៅខ្មែរយើងក៏ឡងមកដូនតាយើងក៏បានឆ្លាក់រូបចម្លាក់ព្រះហិរិហរ័យហ្នឹងដែរហិរិហរៈហ្នឹងដែរប៉ុន្តែរូបចម្លាក់ហ្នឹងបច្ចុប្បន្នតាំងនៅប្រទេសប្រង់នោះទេទីក្រុងប៉ារីសណាស់អញ្ចឹងយើងទៅទៀត បានដូចជឿឃើញនៅប្រទេសឥណ្ឌាប្រទេសភូមាទេម្ដងឃើញមិនគេថតមកណាឬគេនិយាយថៃចង់ថានៅប្រទេសឥណ្ឌាភូមាហ្នឹងរូបអរិយហរៈដែលតើពីខ្មែរយើងគេដាក់ថា Cambodia Tit suit អញ្ចឹងណាតើតាតេតអញ្ចឹងបើបើពាក្យអរិយហរៈហ្នឹងគឺបើយើងប្រែធម្មតាអរិយហរៈហ្នឹងណាបើព្រះយើងអាចប្រែថាជាព្រះនរាយជាព្រះអិនជាព្រះអាទិត្យជាអឺសៃហៈឬក៏មាសពាក្យហ្នឹងវាមានចង់និយាយថាវា មានមហេតរិទ្ធពាក្យនឹងចឹងហ្នឹងណាតែអ្វីដែលយើងសំដៅនេះគឺព្រះវិសនុគតោះខណៈដែលចូលខ្លួនត្វ្វាយបង្គំព្រះហរិនោះពួកទេវតាបានស្នើសុំតើព្រះហរិឲ្យព្រះអង្គចុះមកយោលយោកំណាតជាមនុស្សលោកក្នុងគោលបំណងតែមួយគាត់គឺសំឡាប់ក្រងរៀបដែលកាចសាហាវខោខៅនោះចាល់ ព <mí> ្រះハ um, រ right, kind of <mí papyrus> <mí 聞> ិរ so no ិក៏ទ្រងសពព្រះតីនឹងសំណើនេះព្រះអង្គបានសន្យាដល់ពួកទេវតាថាព្រះអង្គនឹងយល់យោគកំណາດកាតជាព្រះរាជបុត្រ4អង្គរបស់ព្រះបាទទេសុរតដែលទ្រងកំពុងបរព្ភធ្វើវិធីបូជាញាញ់សូមអោយបានព្រះរាជបុត្រនោះនឹងជួនគ្នាញោមណា អឺខាងក្រមខាងក្រមគឺព្រះបាទទេសុរតនៅនគរកសលទីក្រុងអយុធ្យាអាមបជាពាកដើម្បីឲ្យញាតញោមងាយចាំក៏បានចាប់ដើមធ្វើវិធីបូជាយ៉ាងដើម្បីសំបត់ណែវិធីពតរមេធិយៈវិធីយ៉ាងហ្នឹងណានៅនោះប្រលែងសេះហើយក៏ក្នុងវិធីនោះស្រោបពេលដែលពួកទេវតា ឋានសូគីល័យនោះគេបានចូលក្នុងសាលប្រជុំសភារបស់គេដែរដើម្បីសុំឲ្យជួយអន្តរាគមទៅដល់ស្ដេចយាក្រុងរៀបនៅនៅខាងនគរឡង្ការកំពងអូឡុគេមិនចេះខ្លាចក៏ទៅញើតអ្នកណាស្របពេលទៅរូប្រប្រមឲ្យបានវេលមរោប្រវិស្ណុអអាភាប្រជាពាកនេះក៏តិចព្រះបាទទេសុរតមានមហាស័យបីព្រះអង្គណាញាតញោមចាំបដាបដា មានមហេសីអក្យមហេសីតែម្ដងដែលជាមហេសីទី1គឺកសលព្រានាមណាព្រានាមកសលព្រានាមដូចនគរហ្នឹងប៉ាន់ក្លននគរកសលដល់ពេលព្រានាមមហេសីកសលរយៈបានន័យថាដល់យោជឹងយោព្រានាមមហេសីកសលគឺជាមហេសីទី1របស់ព្រះអង្គហើយនៅមហេសីទី2សុមត្រាហើយមហេសីបើនៅក្មេងស្អាតទៀតនោះគឺកៃកយិកប្រហែល រាត្រីមុនផ្សារធ្លាប់រំលឹកពាក្យនឹងដែរឲ្យញាតញោមបានស្ដាប់អណាថានាងកៃកិយិនឹងល្អទេប៉ុន្តែចាញ់ពាក្យញុះញង់របស់អ្នកបម្រើដែលត្រូវជាសាច់ញាតិផងនោះគឺនាងសុមនសមនថាហ្នឹងឯងអញ្ចឹងយើងតញាតញោមនឹងដឹងតទៅទៀតណ៎នេះគឺផ្សារប្រជាតាកតងទៅនឹងហេរសៃរបស់ព្រះបាទទេសរត្ននៅនៅក្នុងក្រុងអយុធ្យាហ្នឹងណ៎ តលតាទេមិញណាចូលសង្កេតមើលមុខការប្រព្រឹត្តទៅនៃវិធីបោជាយ៉ាញ់នៅក្នុងទីក្រុងអយុធ្យានេះវិញក្នុងពេលដែលគេកំពុងចាក់ប្រេងដូងទៅលើអណ្ដាតភ្លើងពិសេសដែលកំពុងឆេះយ៉ាងសន្តោសន្តើស្រាប់តែគេឃើញរូបរាងមួយយ៉ាងសង្ហា បញ្ចាញ់រៈសម័យបីដូចព្រះសូរិយាកំពុងចែងចាំងនៅលើបតីមេខាដល់ភឺស្រឡះលេចចាញ់មកយ៉ាងច្បាស់ដៃកាន់ផ្ទិលមាសមួយរូបនោះគឺហៅចំព្រះនាមរបស់ព្រះបាទទេវសរតរួចនីយទៅកាន់ព្រះអង្គថានឹងគឺចាញ់មកពីភ្នក់ភ្លើងពិសិដ្ឋដែលកំពុងតែបូជាហ្នឹងណាពួក ទេវតាទាំងអស់កើតព្រះតីសបាយរីករាយនិងព្រះអង្គជាពន្ធពេកណាស់ហើយកំពុងឆ្លើយតបទៅនឹងការបន់ស្រន់របស់ព្រះអង្គនេះជាបាយ៉ាស់បាយ៉ាស់នឹងបាយមើលយើងប្រើជាបាយ៉ាស់ក៏បានមធុបាយ៉ាស់ក៏បានគេធ្វើគេដាំអំពីអង្គត្រូវសម្លៃត្រូវសាល័យអឺ ក៏ក្រုပ်ណាទឹកខ្មុំមិទ្ធុណាមិទ្ធុបាយាស់ហ្នឹងទឹកខ្មុំមិទ្ធុហ្នឹងទឹកខ្មុំគេលាយអញ្ចឹងប៉ុន្តែប on ពួកទេវតាអត់មានដាំមានអីទេគឺរបស់តុបណាអញ្ចឹងបានអឺរូបដែលផុសចាញ់ពីភ្លើងហ្នឹងមកបានអឺហុចដល់កាន់បតលមាសហ្នឹងបានបង្ហាញដល់ព្រះអង្គថានេះជាបាយាស់ដែលទេវៈទាំងឡាយភញមកថ្វាយសម្រាប់ព្រះមហាសាយរបស់ព្រះអង្គទ្រងសោយ ស so, ូមព្រះអង្គប្រទៀនតើព្រះមហាសាយគ្រប់អង្គឲ្យសោយភេសជ្ជៈតុបនេះទៅព្រះអង្គនឹងបានទទួលនៅពោដែលពពួកเทวะប្រសិទ្ធថ្វាយគឺព្រះអង្គនឹងបានព្រះរាជបົດជោដោយព្រះរាជ្យបំណង ក្នុងព្រះតីសបាយរីជរេអតឧបមាព្រះបាទធិសរត្រទ្រង់ទទូលយកประតលមាសនោះមកហាក់បីដូចជាព្រះអង្គកំពុងទទូលយកព្រះរាជបុត្របន្ទាល់តែម្ដងបន្ទាប់មកព្រះអង្គក៏ទ្រង់ចែកបាយ៉ាស់តុបនោះចំពោះព្រះជាយាជាយាគឺមហេសីញាតិយនមកបជាពាននេះណាព្រះជាយាគឺមហេសីណាព្រះជាយា នឹងគឺព្រះពៈនឹងបានតែភាស័យអត់អត់ព្រះចំពោះស្រីស្នំអីទេណាពៈជាយានឹងអឺអូខេតពេលដែលព្រះអង្គមកណាមិញចំពោះព្រះយាទាំងបីព្រះអង្គគឺនេះព្រះយាអឺសំតិកបន្ទាប់មកព្រះអង្គក៏ទ្រង់ចែកបៃះតុបនោះចំពោះព្រះជាយាទាំងបីព្រះអង្គគឺព្រះនាងកសលកសលយៈបាននៃ ដាសអោលោអសដលោជឹងយោព្រះនាងសុមិត្រានិងព្រះនាងកៃកយិពេលដែលព្រះអង្គប្រទានបាយ៉ាស់ទៅឲ្យព្រះមហេសីសោយនោះព្រះបាទទេសុរតទ្រង់ត្រាស់បង្គាប់ឲ្យព្រះនាងកោសលសោយពយកណ្ដាលហើយនឹងទ្រង់ឲ្យព្រះនាងសុមិត្រាសោយពយកណ្ដាលត្រូវជាមួយភ័ក្រ4 ស ਾਲ ២នោះទ្រងឲ្យព្រះនាងកៃកិយិសោយពែកកដាលត្រូវជាមួយភិក្ខុ8រួចនៅសល់បន្តិចចុងក្រោយចិត្តអោះភិក្ខុ10នោះសល់តែ2ភិក្ខុទេសល់បន្តិចចុងក្រោយព្រះអង្គក៏ទ្រងត្រាស់ឲ្យព្រះនាងសុមេត្រាសោយម្តងទៀតជាបង្ហើយអញ្ចឹង៥បជាកន្លែងនេះនាង កសលដែលជាមហេសីដំបូងអក្យមហេសីមហេសីបន្ទាប់គឺនាងសុមិត្រាសិមហេសីកដាលហើយមហេសីចុងគឺនាងកៃកិយិចឹងអ្នកកដាលសយពីរដងអ្នកទី1សយម្ដងសយទី2សយរួចហើយទី3សយហើយសอลតិចហ្នឹងសอลចងក្រោយពីភៈហ្នឹងក៏ថ្វាយទៅមហេសីទី2គឺសុមិត្រាហ្នឹង ព្រះមែហើយ sairol ព្រះអង្គរបស់ព្រះបាទទសរតទ្រង់សបាយក្នុងព្រះតីជប៉ុនពេកណាស់ធ្វើស្ទើររោគវាចាអវ័យមុខថ្លែងឲ្យត្រូវបំបានប្រៀបដូចជាអ្នកសុំទៀនម្នាក់កំពុងជួប្រទេសនឹងកំណប់មាសប្រាក់យ៉ាងធំមួយព្រះនាងទាំងបីព្រះអង្គទ្រង់សង្ឃឹមទុជាស្រេចថាដល់ កាលកំណត់ពេលណាព្រះនាងប្រកັດជានឹងបានคลายទៅជាព្រះមេតតា១ពិតប្រក័តចំណែកឯព្រះបាទសរតវិញព្រះអង្គទ្រង់កើតព្រះតីរេជរាយរោគទីបំផុតគ្មានជាពិសេសគឺនៅក្នុងកាលដែលព្រះអង្គទ្រង់ឃើញព្រះមហេសីទ្រង់ព្រះគួរទាំងបីព្រះអង្គមែនគ្មានអ្វីធ្វើឲ្យព្រះអង្គរេជរាយព្រះតីជាង ព្រះបំណងប្រាថ្នាបានសម្រេចនោះឡាយព្រះអង្គទ្រង់ខំប្រឹងថ្នាក់ថ្នមព្រះជាយាដ៏ជាទីស្នេហាដោយទ្រង់មានព្រះជំនឿជឿជាក់ថាព្រះអង្គនឹងបានទទួលព្រះរាជបົດដែលអាចបន្តព្រះសន្តតិវង្សនៃព្រះបព្វបិតារបស់ព្រះអង្គបានព្រមទាំងអាចឡើងក្រុងរាជសម្បត្តិ ជាព្រះមហាក្សត្រមួយព្រះអង្គដល់ល្អបន្តពីព្រះអង្គតើប្រកបដោយព្រះទស្សពិតរាជធัวជាម្លប់ដល់កาะកដៅសម្រាប់អស់អាណាប្រជានុរិះក្នុងព្រះនគរទាំងមូលចប់ចម្ពុទី1ចម្ពុទី1គឺសេចក្តីបដាមឥឡូវយើងចូលចម្ពុទី2អាព្យាណាណាស្អែកមកដល់គេរវិរុយគឺ ចាប់ផ្ដើមអានទៅកុំអោយខាតពេលយូរចំពូទី2អេសៃវិស្วามិតលុះដល់កាលកំណត់ហើយព្រះរាជបុត្ររបស់ព្រះបាទធិសរតក៏ប្រសូតចាញ់មកបុត្រដាលត្រង់ទទួលព្រះនាមថាព្រះរាមប្រសូតចាញ់ពីព្រះនាងកុសលមហេសីទី1ញាតិញោមចាំទៅសម្បត្តិជ័យឲ្យអញ្ចឹងព្រះរាមនឹងគឺជា បົດច្បងហើយប្រសូតចាញ់ពីមហេសីទី1អគ្គមហេសីតែម្ដងហើយក៏អឺជាប្រសូតសូតមុនគេទៀតណាអញ្ចឹងបົດទី1គឺប្រណាមថាព្រះរាមប្រសូតចាញ់ព្រីប្រណាងកសលព្រះភេរតៈប្រសូតចាញ់មកពីព្រះនាងកៃកិយិមហេសីចុងមហេសីក្រោយគេបើណាព្រះនាងសុមេត្រាប្រសូតបានបົດភ្លួស ព <said> nah -tru okay, ្រោះសោយព្រោះដោយអំណាចនៃបាយ៉ាស់ដែលព្រះនាងបានសោយដល់ទៅពីរដងព្រះរាជបុត្រភ្លួសទាំងពីរព្រះអង្គនោះទ្រង់ទទួលព្រះនាមថាព្រះលក្ខមួយព្រះអង្គនិងព្រះសក្ត្រុខណោមួយព្រះអង្គអញ្ចឹងញាតិញោម៥បជាកលៃនេះតិចឲ្យអឺមហាស័យបងអគេមហាស័យដែលប្រសូតបានបុត្របងគេព្រះនាមព្រះរាមដាលគឺភ្លួស របស់សៃកដាលគឺភ្លោះបើគេអឺអោសូតបទបណាសូតបទបសូតកដាលពេលសូតកដាលគឺព្រះនាងកៃកិយិនឹងសូតបានភេរតៈនេះដែលគ្រងរែកបន្តនេះដែលគ្រងរែកបន្តពីព្រះបៃតាព្រះរាមបានគ្រងរែកទីនៅពេលនោះហើយនឹងពីទៀតគឺសូតចាញ់ពីសុមេត្រាគឺព្រះលេហើយនឹងព្រះស័កទ្រុខណោស័កទ្រុខណោដើរតាមជាមួយនឹងអឺភេរតៈហើយព្រះលេ ទៅតាមព្រះរាមបានទៅថាបុត្រទាំង4ព្រះអង្គនឹងគឺមាននិស្ស័យស្រឡាញ់រាប់អានគ្នាណាហើយគ្រាន់ថាដល់ពេលទៅជាមួយគ្នាគឺបដូបដាច់រៀងខ្លួនប៉ុន្តែដតៃនឹងគឺបដូបដាច់ប្ររីមដូចគ្នាទេគោរពស្រឡាញ់ម្ចាស់បងស្រឡាញ់ប្ររីមនឹងប៉ុន្តែគ្រាន់ថាជាពីជាគូជាគូទៅបាននៅថាព្រះរាមប្រលាក់ទៅជាមួយគ្នាភេរតៈហើយនឹងសត្រូវគណោនឹងទៅជាមួយគ្នានឹងគឺមកបជាកន្លែងនេះបន្តិចតទៅ យងតាមបរិមាណនៃបាយាស់ដែលព្រះមេត្តាដែលព្រះមេត្តាទាំងបីព្រះអង្គបានសោយនិងយងទៅតាមការសនមត់ជាប្របេនេះព្រះរាជបុត្រទាំង4ព្រះអង្គត្រូវຈັດទុកដោយជាភិក្ខុ1 1នៃព្រះវិស្នុដូច្នេះព្រះរាមត្រូវកេតតុថា ជាតួអង្គពាកកណ្ដាលនៃព្រះវិសនុៈរីអែប្ររេជបົດដតៃដតៃទៀតក៏មានជုပ်ភាកបន្តិចបន្តិចនៃព្រះវិសនុដែរប៉ុន្តែការកើតបែបនេះគឺជាការគ្មាននៃតេកំពីស្រុតត្រិកំពីស្រុតតិនីយថាកំពីស្រុតតិយើងបាននយេសណានៅក្នុងប្រមាញ់សាសនានោះណែហើយញាតិញោមផ្លេចទៅដល់តែនស្មាតនិយាយឆាប់ឆាប់ហ្នឹងតែ គម្ពីរស្រុតិនិយេថាចំណែកណាមួយរបស់បុគ្គលជួនកពុះទោះបៃជាបណ្ណាក៏ដោយក៏ជាវត្ថុបិញលិញគ្រប់គ្រាន់បរិបោសដែរគម្ពីរនោះចែងដូច្នេះថាអោមិយពរណមិតហៈពរណមិត tang ពរណាតៈពរណមុតัญចយៈទេពរណាសៈ ពរណមេតាយៈពរណមេវាវិសេសសតេដែលមានន័យថាអវ័យអវ័យជាពរណៈនេះជាពរណៈអវ័យដែលបិញមកអវ័យដែលចាញ់មកពីពរណៈគឺជាពរណៈកាលណាគេយកពរណៈចាញ់ពីពរណៈវានៅតែជាពរណៈដល់ដែលញាតញោមតាប់យួរលើកន្លែងហ្នឹងមក បកជាឲ្យម្ដងទៀតអវ័យអវ័យជាពរណៈនេះគឺជាពរណៈអវ័យដែលចាញ់មកពីពរណៈគឺជាពរណៈកាលណាគេយកពរណៈចាញ់ពីពរណៈវានៅតែជាពរណៈដដានមិនឃើញកន្លែងនេះកាលបានទៅរៀនធម៌មគ្គវិន័យដបង អីនិយាយរឿងឆានទឹកដូងពេលល្ងាចណាឆានទឹកដូងពេលល្ងាចហ្នឹងប្រអងហាមកទឹកដូងឲ្យឆានទេប៉ុនអត់ទោសញញយោម៉ែបំពេញរហូតតែហ្នឹងទឹកដូងអត់មានជាតិគីមីទេសម្រាប់ហ마ទឹកដូងមួយហ្នឹងប្រភេទជែកទូតោហាមកអាចមិនមិនបំពេញទេសុំអត់ទោសនិយាយចឹងយើងអាចថាយើងជាការបំពេញមែនរបស់ទឹកដូងខុសហាហាផលហ្នឹងអឺ រហូតដល់ញាតិញោមខ្លះនៅតាមស្រុកស្រែអាចារ្យអ្នកបណ្ដាំចាញ់កន្លងមកហ្នឹងគាត់យកទឹដងនឹងត្រងគាត់ថាត្រងនឹងសបៃ7ជាន់ត្រងណាយកកសែយកស្អីត្រងជើពួកគេនឹងលោកហ្នឹងហើយតែប្រអងហាមណាដល់ចឹងទៅពេលយកមកនិយាយគាត់ពពណ៌នាថាត្រងហើយទឹដងនឹងត្រងហើយដល់ពេលអញ្ចឹងជាលទ្ធផលនេះដោយពាក្យនេះដែរទេ អើតបៃត្រង់កំថា7ជាន់សបៃឬកន្សែងនឹង7ជាន់ហើយត្រង់7ដងបើទោះត្រង់1000 10000ដងក៏នៅតែ tilde ដងនឹងឯងព្រោះវាជាទ tilde ដងអញ្ចឹងអ வை ដែលចូលចាញ់ពីពរណៈគឺពរណៈណៃនេះគឺចង់និយាយថាអ வை ដែលចាញ់ពីអវតារចាញ់ពីព្រះវិស្ណុគឺជាចំណែកព្រះវិស្ណុនឹងឯងមែនមែនធ្វើការបរិយាយច្រើនទៀតតមុកទៀតយើងអានតទៀត ព្រះរាជាបុត្រទាំង4ព្រះអង្គរបស់ព្រះបាទធិសរតត្រូវបានទទួលការហាត់វឹកវឿននៅវិជាក្របបែបយ៉ាងដែលគេបានកំណត់ឡើងសម្រាប់ព្រះមហាក្សត្រព្រះរាមនិងព្រះលាក់ទ្រងមានភក្តីភិបរវាងគ្នានិងគ្នាដ៏ពិសេសដោយព្រះភេរតៈជាមួយនឹងព្រះស័ក្ត្រុខណោដែរការជួលចិត្តស្និទ្ធស្នាហាគ្នារវាងចេតៈកណិតថា ចេតៈកណិតថានេះមកពាក្យថាចេតៈណាចជដល់ដល់ជធហហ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 ហ អន្តរាយបច្ចៈពាក្យនេះឲ្យញោមស្ដាប់ការជួលចិត្តស្និតស្នេហាគ្នារវាងចេតៈកណិតថាទាំង4ព្រះអង្គនេះច្បាស់ជាដោយសារអានុភាពនៃបាយៈតឹបដែលព្រះបាទទេសរតបានចែកចាយថ្វាយព្រះមហេសីទាំង3ព្រះអង្គសោយ ព្រះបាទសរទ្រទ្រង់មានព្រះតីសមណោះរីករាយពន់ពេកណាស់កាលបើទ្រង់ឃើញព្រះរេជបុត្រត្រាកំពុងចម្រើនវ័យវឌ្ឍនាកាប្រកបដោយលក្ខណៈសម្បត្តិជាកសាតដកសែនក្លាហាននិងទួនៅនឹងគួជាទីស្រឡាញ់ស្នេហាសម្រាប់ព្រះមេត្តាបៃតារហូតដល់អស់អនាប្រជានុរិយគ្រប់ស្រតទួតវណ្ណៈនៅតែបុតទាំងបួនព្រះអង្គនឹងគឺ ត្រូវបានគេស្រឡាញ់រាប់អានណាស់ទាំងអស់ទាំងនគរទាំងពជាពលរដ្ឋទាំងអ្នកនៅក្នុងអ្នកនៅក្រៅនគរសម័យថ្ងៃមួយនោះក្នុងគណៈដែលព្រះមហាកសាតកំពុងទ្រង់ក្រសាលជាមួយនឹងរាជាភិសាចនៃបិរីចបុតស្រាប់តែមានភ ්‍ය ុប៉ុន្មានអ្នករដ្ឋមូលទូលព្រះអង្គថាមហាអៃសៃវិស្วามិត បាននិមន្តមកដល់ហើយថាមហាអិស័យមានព្រះបំណងចង់ទูลគាល់ព្រះមហាក្សត្រអិស័យវិស្วามេតត្រូវបានជេនននុជន់ផងទាំងឡាយគោរពកតខ្លាចជាទីបំផុតព្រោះគេចាត់ទុព្រះអង្គថាជាអិស័យមួយអង្គដែលមានអំណាចខ្លាំងជាងគេនៅក្នុងចំណោមអិស័យទាំងអស់ រៀបរាប់ពីអេសៃវិស្วามិតបន្តិចមហារិសัยវិស្วามិតទ្រងនិមន់មកដល់ទីក្រុងអយុធ្យាដោយគ្មាននរណាបានដឹងជាមុនឡើយព្រះបាទទេសុរតទ្រងយាងដោយព្រះបាទាផ្ទាល់ទៅចុះពីព្រះរាជបលាំងយាងយ៉ាងគោរពទៅទទួលលោកតាអេសៃដើមឡើយអេសៃវិស្วามិត ជាព្រះមហាក្សត្រមួយព្រះអង្គនោះគឺបជាអំពីអិស័យនឹងហើយព្រះមហាក្សត្រអង្គនេះបានសម្ RAID នៅភៀបជាមហាអិស័យតាមការប្រព្រឹត្តនៅតបៈដល់តੰងតែងអោចាជាយូយាណះមកហើយព្រះអង្គគិតអឺយកបារមីនៃផ្លៅចិត្តមកប្រើដោយទ្រងបានចាប់បដើមបង្កើតព្រះ ប្រមួយព្រះអង្គទៀតនិងអឺសកលលោកមួយទៀតសម្រាប់ឲ្យប្រចាំងគ្នាព្រះអង្គថែមទាំងបានបង្កើតបកាយព្រះគ្រោះថ្មីថ្មីថែមទៀតផងប៉ុន្តែពួកទេវតាដែលភ័យខ្លាចនឹងការបង្កើតថ្មីថ្មីនោះក៏បានអង្វរក៏សូមឲ្យលោកតាឯស័យបោះបង់នៅភេនិកានុចល ញញុំស្បតួងកន្លែងនឹងមកបជាបន្តិចបានលើកថាមហេតរិទ្ធរបស់អេសៃវិស្វាមិតនឹងគាត់ចង់បង្កើតអីក៏បានដែរបង្កើតហបផែនដៃបង្កើតប៉ាកាយបង្កើតតារានិកោបង្កើតព្រះព្រំបង្កើតស្អីនឹងគឺគាត់មានមហេតរិទ្ធខ្លាំងណាស់នឹងគឺចង់បជាកន្លែងនឹងពាក្យថាបង្កើតកន្លែងហ្នឹងអញ្ចឹងតទៀតមានគ្រាមួយនោះ ក្នុងកាលដែលអៃស័យវិស្វមិត្រនៅជាព្រះមហាក្សត្រព្រះអង្គបានចាញ់ព្រះរាជដំណើរជាមួយកងទ័ពគបជួនទៅដល់ជຸດអាស្រមរបស់អៃស័យវៈសដ្ឋាអៃស័យវៈសដ្ឋារងឯនៅជាមួយប្របាតទេសរតក្នុងឯងអស្ម័និយាយរឿងនេះបន្តិចញាតិញោមនឹងបានស្ដាប់ទៅដល់ហើយណាទៅជួបអៃស័យវៈសដ្ឋា ក៏កាត់ព្រះច័ន្ទដាចង់ឆ្លៀតពេលចូលសួរសុទុកដល់អិស័យនោះលោកតាអិស័យក៏បដល់ស្វាគមចំពោះព្រះមហាក្សត្រនិងរាជយោធាទាំងអស់យ៉ាងរយៈទ្យស្និទ្ធសណាលជាទីបំផុតព្រមទាំងបដល់ប្រកួតប្រគងភี้ยวទាំងនោះយ៉ាងអធឹកអធមពាន់ពេកជាហេតុធ្វើឲ្យព្រះមហាក្សត្រទ្រង់វិច្ឆិកកាសង្ស័យពាក្យហ្នឹង ដោយព្រះច័ន្ទតាថាតាសម្បត្តិដល់សមបូហោហីសម្រាប់អាស្រមនៅក្នុងព្រៃនេះលោកតារិស័យបានមកពីណាព្រះមហា ksat ក៏ត្រាស់សួរទៅលោកតារិស័យលោកតារិស័យក៏ហៅមេគោរបស់ព្រះអង្គឈ្មោះថាសောពីលឈ្មោះគោសောពីលនោះឲ្យមករួច តូលព្រះមហាក្សត្រថាគឺមេកូនេះឯងហើយដែលជាប្រភពនៃសម្បត្តិដ៏សម្បូរហូហៀមិនចេះរៀងស្ងួតនោះក្រោយពីបានសម្ដែងកតញ្ញូតាធัวចំពោះលោកតារិស័យរួចហើយព្រះបាទវិស្វាមិតក៏ទ្រង់មានព្រះបន្ទូលទៅកាន់ព្រះមហារិស័យថាមេកូរបស់ព្រះអង្គនេះ ត្រូវតែព្រះអង្គប្រធានឲ្យមុខខ្ញុំព្រះករណាវិញព្រោះថាវាមានប្រយោជន៍ចំពោះខ្ញុំព្រះករណាច្រើនជាងចំពោះលោកតាតាមធម្មតាវត្ថុអ្វីអ្វីដែលមានប្រយោជន៍ដល់អម្ដំមានឫទ្ធានុភាពអាចបង្កើតឡើងនៅសម្បត្តិបានដល់សម្បូរបែបដូច្នេះបើតាមច្បាប់ត្រូវតែជារាជ្យសម្បត្តិសម្រាប់ព្រះមហាក្សត្រប្រាប្រាស់វិញ អិសាយវគ្គសទ្ធាមិនអាចចែកមេគោតុបនោះថ្វាយស្ដេចបានឡើយលូតាក៏ទូលព្រះមហាក្សត្រពីមូលហេតជាច្រើនដើម្បីបញ្ជាក់ថាលូតាមិនអាចថ្វាយមេគោនោះចំពោះព្រះរាជាបានទេនឹងអង្វរព្រះរាជាថាសុំកុំអោយព្រះអង្គបង្ខំឬសំណុំពោនោះខ្លាំងពេកប៉ុន្តែកាលបើអិសាយវគ្គសទ្ធា តែតោទូចមិនព្រមថ្វាយមេគោនោះចំពោះព្រះអង្គព្រះរាជាកាន់តែស្រេចក្រៀនចង់បានថែមទៀតព្រះបាទវិស្วามេតមិនអាចទូតទួលចូចៃក្នុងការសាក់លបងនិងការលួងលោមមហាអៃស័យវសដ្ឋាឲ្យព្រមថ្វាយមេគោចំពោះព្រះអង្គបានឡើយព្រះអង្គទ្រង់ព្រះបិរោធយ៉ាងខ្លាំងខឹងព្រិរោធនឹង ត្រង់កចាញ់ព្រះរាជបញ្ជាឲ្យទោបរបស់ព្រះអង្គប្រើកម្លាំងបាយចាប់យកមេគោនោះឲ្យបានសောពីលឈ្មោះគោហ្មងណាសောពីលមិនយល់ទាស់មិនយល់ទាល់តែសោះថាហេតុអ្វីបានជាគេនាំគ្នាដាញ់ចាប់វាយ៉ាងកំរល់ដូចនេះ វាក៏មិនចង់ទៅណាឆ្ងាយពីលូតារិស័យនិងអាស្រំរបស់ព្រះអង្គឡាយសោពៀលក៏យមសោកទឹភ្នែកហូរោហាមវាគិតក្នុងចិត្តថាតើវាបានធ្វើឲ្យមានកំហុសអអ្វីលើរិស័យវៈសัทថាបានជាលូតាមិនព្រមជួយវានៅក្នុងវេលាដែលគេកំពុងប្រអោប្រទាញយោវាទៅ សរពីលអាចកំចាត់សត្រូវទាំងអស់នោះបានដោយងាយរួចហើយក៏ប្រញាប់រត់មករុឡតាមកដល់កាលណាវាក៏ក្រាបស្រោបពីបនៅក្បែរព្រះបាទារបស់ព្រះអង្គ ដោយត្រង់កើតចិត្តអណិតអាសូរយ៉ាងខ្លាំងចំពោះមេកូជាទីស្រឡាញ់ពេញស្នេហាដែលលោកតាទុកដូចជាប្អូនស្រីបងការរបស់ព្រះអង្គនោះលោកតាឫស័យក៏មានព្រះប្រំដែកាប្រាប់ទៅអឺសောពេលថាសောពេលជួឯងប្រញាប់ចុបកងទួបឲ្យ chainId មកដើម្បីតុបទល់ជាមួយទេហ៊ានរបស់ព្រះបាទវិស្វាមេតលូ ឬព្រះមហារិស័យប្រាប់ដូច្នោះហើយសောពីលក៏ធ្វើតាមព្រះភ្លៀងពួកឆ្លៀនពៀនក៏ទទួលបរាជ័យមួយរំពេចព្រះបាទវិស្វមេត្រងព្រះពីរោតកាន់តែខាងឡាងព្រះអង្គក៏ឡើងលើព្រះទីនៀងយឺតព្រះកោត្នកោត្ននឹងធூយឺតព្រះកោត្ន បញ្ជូលសព្រួយណាសណាបញ្ជូលសចាញ់ដោយគ្រាប់ភ្លៀងសំដៅទៅលើកងទួបដសន្ធឹកសន្ធោបដែលពោដស piel ទៅនឹងចប់ឲ្យកើតចាញ់មហោនោះប៉ុន្តែចំនួនកងទួបនោះមិនចេះអស់សោះមានតែកើនថែមឡើងទៀតផងកងទួបពោ កងទ័ពរបស់ព្រះមហាក្សត្រទទួលបរាជ័យយ៉ាងអាណោចអាធមព្រះរាជបុត្រគ្រប់អង្គរបស់ព្រះបាទវិស្វមិត្រក៏ចាត់ទុកឫស័យវគ្គសັດថាជាសត្រូវជំពោះមុខដែលគួរតែត្រូវគំតិចចលអោយទៅជាអធិធធិធអស់ក្រយពីបានទទួលបរាជ័យនឹងក្តីអាម៉ាស់មុខមុខព្រះបាទវិស្វមិត្រត្រឡប់ វិស្วามិតក៏ប្រទានរាជសម្បត្តិចំពោះព្រះរាជាបុត្រមួយព្រះអង្គរួចក៏ទ្រង់បន្តព្រះដំណើរឈ្មោះទៅកាន់ប្រៃហេមពៀនដើម្បីស្វែងរកកាន់វត្តប្រណ្ឌិតបត្តិគឺការប្រព្រឹត្តតបព្រះអង្គទ្រង់អតឹតបៈធួចំពោះទៅព្រះសេវៈក្នុងព្រះបំណងសមរិទ្ធិនុភាពពីព្រះសេវៈមកបង្ក្រាបអេស័យវិស្วามិតតាមការប្រើអាវត ព្រះបាទវិស្វមេត្រងខំប្រឹងប្រែងក ੰਨ វត្តប្រណ្ឌបັດយ៉ាងតੰតែងទីបំផុតព្រះសេវៈទ្រង់សបាយព្រះតីនិងតបៈធួរនេះជាពួនពេកទៅព្រះអង្គបាញ់ចាញ់ព្រះសូបានចាញ់ព្រះរូបឆោមឲ្យឃើញនៅជួបព្រះភាកព្រះបាទវិស្វមិត្តព្រះសេវៈក៏សួរទៅកាន់ព្រះមហាក្សត្រ អំព so ីវត្ថុបំណងនៃការធ្វើតបនេះព្រះបាទវិស្วามេត្រងព្រះតម្រាស់ទូលតបទៅព្រះសិវៈវិញថាដល់ពេលវេលាហើយស្អែកខ្ញុំកណនមកភាពអានតដល់ពេលវេលាហើយញាតិញោមនឹងស្ដាប់បានអត់ទេចាំមើលចប់មកសູ່ញាតិញោមខ្លះនេះស្ដាប់នឹងអឺអានផ្សាចង់លើទីនដែរទេប៉ុនផ្សាអានសាក់មើលទៅមិនអាចមកអានឲ្យញាតិញោមស្ដាប់ទៅក៏មិនយ៉ាងដែរយើងតាម ជាវស័យគឺរាមាយណៈយើងធ្លាប់ដឹងរឿងរាមគេយើងឆ្នៃយើងអីកែសម្រួលឲ្យខ្លួនឯងនេះស្មារតដាក់កម្ពីរាមាយណៈតែម្ដងណាអាចនឹងប្រហែលរាត្រីចប់គឺបំណងចោះដោយសារពេលវេលាយើងអស់ហើយស្មាររំលឹកដល់ញាតញោមផងដែរការឧបត្ថម្ភវិសុខរបស់យើងគឺញាតញោមគួរតាជួបជុំគ្នាប្រមូលគ្នាបន្តិចតិចតិចតើដើម្បី បានការត្រោតត្រងវសុតាទៀតពេលវេលាអស់ហើយបណ្ដងចោះចងក្រោយកម្មវិធីពោជ័យជីវិតសូមក្រាបថ្វាយបង្គំលៀងនឹងចម្រើនពូលីអា